ជំរាបសួរសួស្វាគមន៍កាន់ឆានែលយូធូបរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយនឹងបង្ហាញមកបន្តគ្នាអំពីរបៀបភ្ជាប់គម្រោងដូរលុយថ្មីប្រចាំខែរបស់ស៊ីថែលផ្កាយ 996 ផ្កាយតបមកចុចជូនទៅនោះយើងបានភ្ជាប់គម្រោងដូរលុយថ្មីប្រចាំខែរបស់ស៊ីថែលដែលជោគជ័យគឺ600,000ហើយយើងលេងអ៊ីនធឺណិតបាន 50G ផ្កាយ 996 ផ្កាយតបមកចុចជូនទៅនោះយើងនឹងបានភ្ជាប់គម្រោងដូរលុយប្រចាំខែរបស់ស៊ីថែលផងដែរគឺ600,000ហើយយើងទិញអ៊ីនធឺណិតបាន 50G ហើយចុចជូននោះយើងនឹងឃើញអំពីចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងទិញបាននឹងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងវិញយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខ 18 00 ផ្កាយ 900 ផ្កាយហើយចុចជូនទៅនោះយើងបានធ្វើការផ្ដាច់គម្រោងដូរលុយស៊ីថែលនឹងដោយជោគជ័យឬក៏យើងអាចធ្វើការផ្ដាច់យ៉ាងទៀតបានដោយយើងចុចទៅកាន់លេខ ຈັ່ງວິດີໂອໃນການບັນຫານປີລະບົບພຽບກໍາລົງໂດຍລຸຍປະຈໍາຂາຍຂອງຊີແທລ 1 ລະ 6 ລະຍັງຕິ່ງອິນເຕີເນັດບານ 50G ກະໄບຍັງເລງບານມາຂາຍເປັນຄືສົມຈັບຕົມນີ້ສົມແນ່ຕໍ່ຄະນີ້ຈຸມຈຸຍອັດສັບສະໄຄຫນຶ່ງໄລໃນທາງກ້າງວິດີໂອນີ້ພ້ອງສົມອະຄຸນ